សួរទៅដល់អ្នកដែលថាខ្ញុំបោកឲ្យមិនជឿជាក់លើខ្ញុំណាខ្ញុំណាចេញវីដេអូឲ្យឃើញហើយនិយាយឲ្យចំហ្មងអ្នកដែលគាត់ធ្លាប់តាមដានវីដេអូរបស់ខ្ញុំមើលវីដេអូរបស់ខ្ញុំហើយនឹងរាល់ការតេស្តឬក៏ការ live របស់ខ្ញុំជាដើមអីណាខ្ញុំថតឲ្យមើលហ្មងថាមនុស្សដែលបោកហើយនិងមនុស្សដែលមិនបោកវាខុសគ្នាខ្ញុំមានជាងមានអីតឡើងត្រឹមត្រូវហើយមើលនេះពងបាញ់ថ្នាំត្រូវការដឹកទៅឲ្យភ្ញៀវនៅវរៈប៊ុនថាំហើយកន្លែងខ្ញុំក៏មាន ត្រឹមត្រូវមានពីរទីតាំងមួយនៅខាងកបូលមួយនៅខាងផ្សារត្រាំខ្នាមិនមែនមានតែប៉ុណ្្នឹងឯងមើលកឡខ្ញុំគុកទាំងជុងនេះអាប្រភេទធុងសាំងហើយប្រភេទនេះតឡើងមុខ330ជាងប្រឡើងមិនតាន់ផងបងប្អូនទាំងអស់នេះមើលដែកនៅនឹងជុងមួយកណោនេះខ្ញុំមិនតដែកបោកប្រាស់នរណាឲ្យអស់លុយ100ទេមិនពេញចិត្តបាច់ទិញទេខ្ញុំបញ្ជាក់ឲ្យខ្ញុំទូទាត់លុយមុនដោយសារខ្ញុំអត់ចង់ឲ្យ ខាងវរៈប៊ុនថាមហ្នឹងវាញ៉ៃញ៉ៃពេកម្រាំទូទាត់លុយខ្ញុំវាយូរយូរអញ្ចឹងយើងអ្នករស់ស៊ីអាចកល់លុយបានហើយបែងជើងខ្លួនឯងដួលមួយបាតខ្ញុំណាអញ្ចឹងថ្ងៃនេះខ្ញុំចេញវីដេអូតែប៉ុណ្្នឹងជូនដល់អ្នកដែលគាត់មិនជឿជាក់ហើយគាត់និយាយលយណាខ្ញុំទូទាត់លុយមុនគឺខ្ញុំទទួលខុសត្រូវដោយសារខ្ញុំរស់ស៊ីខ្ញុំមានគុណធម៌ក្នុងខ្លួនរបស់ខ្ញុំណាអញ្ចឹងវីដេអូចេញតែថ្ងៃនេះតែប៉ុណ្្នឹងអរគុណបងប្អូនទាំងអស់គ្នាដែលបានជឿជាក់នៅអីវ៉ាន់របស់ខ្ញុំកន្លងមកជូនពរសំណាងល្អ។